សេចក្តីជូនដំណឹងយោងលិខិតលេខ467សជណចុះថ្ងៃទី12ខែកុម្ភៈឆ្នាំ2020របស់ក្រសួងមហាផ្ទៃស្តីពីការរៀបចំការប្រឡងជ្រើសរើសក្របខ័ណ្ឌមន្ត្រីរាជការស៊ីវិលនៅរដ្ឋបាលថ្នាក់ក្រមជាតិសម្រាប់ផែនការក្របខ័ណ្ឌឆ្នាំ2020រដ្ឋបាលខេត្តពោធិ៍សាត់សូមជូនដំណឹងដល់និស្សិតដែលមានបំណងចូលរួមបម្រើការងារនៅក្នុងក្របខ័ណ្ឌក្រសួងមហាផ្ទៃឲ្យបានជ្រាបថារដ្ឋបាលខេត្តពោធិ៍សាត់នឹងរៀបចំការប្រឡងជ្រើសរើសនិស្សិតទាំងពីរភេទចំនួន7នាក់ឲ្យចូលបម្រើការងារនៅក្នុងក្របខ័ណ្ឌមន្ត្រីរាជការស៊ីវិលក្រសួងមហាផ្ទៃសម្រាប់ឆ្នាំ2020មានដូចខាងក្រោម1រដ្ឋបាលខេត្តពោធិ៍សាត់មន្ត្រីរដ្ឋបាលជាន់ខ្ពស់1រូបមន្ត្រីក្រមការ2រូបសរុប3រូប2រដ្ឋបាលស្រុកតាឡូសែនជ័យមន្ត្រីរដ្ឋបាលជាន់ខ្ពស់2រូបមន្ត្រីក្រមការ2រូបសរុប4រូបកលក្ខខណ្ឌនៃការជ្រើសរើស1មានសញ្ជាតិខ្មែរ2មានកាយសម្បទាគ្រប់គ្រាន់មានសុខភាពល្អ3មានប្រាក់ចាក់សិទ្ធិខាងរដ្ឋប្បវេណីសិទ្ធិជាពលរដ្ឋ4ត្រូវមានអាយុយ៉ាងតិច18ឆ្នាំហើយមិនលើសពី25ឆ្នាំការរំកិលអាយុត្រូវបានរំកិលពី25ឆ្នាំដល់35ឆ្នាំចំពោះបេក្ខជនដែលមានសញ្ញាបត្រថ្នាក់បរិញ្ញាឬសមមូលនឹង40ឆ្នាំចំពោះបេក្ខជនដែលមានសញ្ញាបត្រថ្នាក់បរិញ្ញាជាន់ខ្ពស់ឬសមមូលបេក្ខជនដែលមានកម្រិតបណ្ដុះបណ្ដាលចាប់ពីសញ្ញាបត្រថ្នាក់បណ្ឌិតឡើងទៅត្រូវបានលើកលែងលក្ខខណ្ឌអាយុ5បេក្ខជនជាជនពិការនិងជាស្ត្រីដែលនៅតំបន់ដាច់ស្រយាលត្រូវបានលើកទឹកចិត្តនិងផ្ដល់ការយកចិត្តទុកដាក់នៅក្នុងការប្រឡងប្រជែងនេះ6បេក្ខជនត្រូវមានសញ្ញាបត្រក្របខ័ណ្ឌមន្ត្រីរដ្ឋបាលជាន់ខ្ពស់ត្រូវមានសញ្ញាបត្រតាមមុខជំនាញសំខាន់សំខាន់រួមមានដូចជានីតិសាស្ត្រសេដ្ឋកិច្ចរដ្ឋបាលសាធារណៈព័ត៌មានវិទ្យាហិរញ្ញវត្ថុស្ថាបត្យកម្មភាសាបរទេសគ្រប់គ្រងនិងជំនាញផ្សេងៗឬសញ្ញាបត្រសមមូលក្របខ័ណ្ឌមន្ត្រីក្រមការត្រូវមានសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិបូក2ឆ្នាំនៃការសិក្សាបរិញ្ញាបត្រមុខជំនាញដូចរៀបរាប់ខាងលើឬសញ្ញាបត្រសមមូលខវិញ្ញាសានៃថេរវិលានៃការប្រឡងជ្រើសរើសក្របខ័ណ្ឌមន្ត្រីរដ្ឋបាលជាន់ខ្ពស់1ជំនាញឯកទេសរយៈពេល1ម៉ោង30នាទីនីតិរដ្ឋបាលគ្រប់គ្រងឬកំណែទម្រង់រដ្ឋបាលសាធារណៈកំណែទម្រង់វិមជ្ឈការនិងវិសហមជ្ឈការឬកំណែទម្រង់ហិរញ្ញវត្ថុសាធារណៈនៅកម្ពុជា2ភាសាអង់គ្លេសរយៈពេល1ម៉ោង30នាទីការបកប្រែអត្ថបទនិងវេយ្យាករណ៍ក្របខ័ណ្ឌមន្ត្រីក្រមការ1ជំនាញឯកទេសរយៈពេល1ម៉ោង30នាទីនីតិរដ្ឋបាលគ្រប់គ្រងកំណែទម្រង់វិមជ្ឈការនិងវិសហមជ្ឈការនៅកម្ពុជា2ភាសាអង់គ្លេសរយៈពេល1ម៉ោង30នាទីការបកប្រែអត្ថបទនិងវេយ្យាករណ៍បេក្ខជនទាំងពីរភេទដែលមានបំណងចូលរួមប្រឡងប្រជែងសូមមកទទួលពាក្យនិងដាក់ពាក្យសុំចុះឈ្មោះនៅការិយាល័យគ្រប់គ្រងបុគ្គលិកជាន់ទី2សាលាខេត្តពោធិ៍សាត់នៅរៀងរាល់ម៉ោងធ្វើការចាប់ពីថ្ងៃជូនដំណឹងនេះរហូតដល់ម៉ោង 17:00 នាទីថ្ងៃប្រហ័សទី30ខែមេសាឆ្នាំ2020ជាការបរិច្ឆេទកំណត់ចុងក្រោយកមណ្ឌលប្រឡងកាលបរិច្ឆេទប្រឡងមណ្ឌលប្រឡងអនុវិទ្យាល័យពោធិ៍សាត់កាលបរិច្ឆេទប្រឡងថ្ងៃទី24ខែឧសភាឆ្នាំ2020ព័ត៌មានផ្សេងៗទៀតសូមអញ្ជើញទំនាក់ទំនងផ្ទាល់នៅការិយាល័យគ្រប់គ្រងបុគ្គលិកនៃទីចាត់ការគ្រប់គ្រងធនធានមនុស្សសាលាខេត្តពោធិ៍សាត់រៀងរាល់ម៉ោងធ្វើការឬតាមរយៈលេខទូរស័ព្ទ092520និង010ថ្ងៃពុធ10រោចខែផល្គុនឆ្នាំកុលឯកសារពុទ្ធសករាជ2563ពោធិ៍សាត់ថ្ងៃទី18ខែមីនាឆ្នាំ2020អភិបាលខេត្តហត្ថលេខានិងត្រាម៉ៅធុននិន